ន្ត្រីក្រសួងសង្គមកិច្ចអញ្ជើញប្រកល់សភារៈបរិខាគ្រឿងឧបភោគបរិភោគដើម្បីទប់ស្កាត់ជំងឺ COVID-19 ដល់សាលាស្រុកកំចាយមាសខេត្តព្រៃវែងនិងសាលាស្រុកពញាក្រៃខេត្តត្បូងឃ្មុំអយុដំវងសោតរដ្ឋមន្ត្រីក្រសួងសង្គមការអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយស្រុកពញាក្រែកខេត្តត្បូងឃ្មុំនិងឃុំជាចស្រុកកំចាយមាសខេត្តព្រៃវែងនិងលោកជំទាវបានអញ្ជើញប្រគល់សម្ភារៈបរិក្ខារគ្រឿងឧបភោគបរិភោគនិងថវិកាសម្រាប់ទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ជូនទៅសាលាស្រុកកំចាយមាសខេត្តព្រៃវែងនិងសាលាស្រុកពញាក្រែកខេត្តត្បូងឃ្មុំដែលប្រារព្ធឡើងនៅសាលាឃុំជាចស្រុកកំចាយមាសខេត្តព្រៃវែងនៅថ្ងៃទី21ខែកក្កដាឆ្នាំ2021នេះអាយឧត្តមវងសោតក៏បានថ្លែងទៅកាន់អាជ្ញាធរមូលដ្ឋាននិងក្រុមគ្រូពេទ្យបងឯងស្រុកទាំងពីរត្រូវបន្តខិតខំយកចិត្តទុកដាក់ស្រាវជ្រាវរកឫសគល់នៃការឆ្លងរាលដាលនៃជំងឺ COVID-19 ដែលជាជំងឺមួយយ៉ាងកាចសាហាវឲ្យបានទាន់ពេលវេលាក្រោយពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈមិនទាន់រលត់និងចេះតែរកឃើញវិជ្ជមានជាបន្តបន្ទាប់អាជ្ញាធរតាមមូលដ្ឋានត្រូវរៀបចំមណ្ឌលចតាឡីស័កមណ្ឌលព្យាបាលជំងឺកូវីដបន្ថែមទៀតប្រសិនបើនៅតែមានពលរដ្ឋរកឃើញវិជ្ជមានកូវីដ19អាយុដំរដ្ឋមន្ត្រីវងសោតបានបញ្ជាក់ថាវិធានការទប់ស្កាត់ដោយត្រូវត្រៀមឧបករណ៍ធ្វើតេស្តរហ័សឲ្យបានច្រើននិងវិធានការមួយចំនួនដែលសំខាន់នោះគឺផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដែលតែងតែយកចិត្តទុកដាក់សុខុមាលភាពពលរដ្ឋក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលជំងឺដ៏កាចសាហាវមួយនេះលើសពីនេះទៀតអាយឧត្តមវងសោតបានអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវបន្តផ្សព្វផ្សាយដល់ប្រជាពលរដ្ឋទាំងអស់ឲ្យបង្កើនការប្រុងប្រយ័ត្ននិងចេះអនាម័យទោះបីបើចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 រួចហើយក៏ដោយសូមបន្តអនុវត្តឲ្យបានម៉ឺងម៉ាត់នៅវិធានការសុខាភិបាល3ការពារនិង3កុំពិសេសការអនុវត្តកាតព្វកិច្ចពាក់ម៉ាស់ការលាងសម្អាតដៃជាមួយសាប៊ូអាល់កុលឬជែលឲ្យបានញឹកញាប់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពបុគ្គលស្របតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលក្នុងអំឡុងពេលនៃការឆ្លងរាលដាលនៃវីរុស COVID-19 បម្លែងថ្មីកុំឲ្យឆ្លងរាលដាលចូលក្នុងសហគមន៍យើងចំពោះអំណោយអាយុដំរដ្ឋមន្ត្រីវងសោតនិងលោកជំទាវចែកជូនរដ្ឋបាលស្រុកទាំងពីររួមមានអាកុល30កានត្រីខ80កេសទឹកត្រី200យួរទឹកស៊ីអ៊ីវ200យួរសាប៊ូ4កេសម៉ាស់8កេសស្មើនឹង 2,800 ម៉ាស់មី600កេសស្ប្រៃបាញ់លាងដៃ16កេសអង្គរ300គីឡូក្រាមទៀនព្រះវស្សា6គូតៃយទៀន6សម្រាប់ប្រេង1500លីត្រក្រែ20សម្រាប់ឧបករណ៍ទេសរហ័ស170សម្រាប់ថវិកា30លានរៀលក្នុងនោះដែរអ្នកដែលកំពុងធ្វើចេតាឡីស័កតាមមណ្ឌលម្នាក់ៗទទួលបានថវិកា50000រៀលនិងគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរ